บ่าสูมจมรีบสู้ลูกยีลูกตาอมปูมีมิงดังออกจิตีกรุบรอบอันบ่าทั้งไงนี้ชมชองนิยีอมปีพอลปะปอลได้บนบองกอล้างดาวิเมโรโคโรนาหรือโควิดตับผลบุญแต่เลือดชีพิบรุนในระบบบองปอนจนมีปีการพิบจิบิเซบองปอนจนปีการพเนยังดังให้แทสอบไงนี้โควิดหรือโควิด -19 ก็ปงแต่ริเริ่มดาวในปีเป็นปีพบโลกก็โดยเฉพาะประเทศกัมพูชีพองได้ให้โควิดหรือโควิด -19 นี้บานบังกอบพอลปะพอลอวิชิมีนจิตรานดอกปีพบโลกอย่างมูลก็โดยเฉพาะประเทศกัมพูชีอย่างพองได้บ่าปัญหานี้ยืดโดยไล่บังปอนจนปีการพเนจรได้กดรู้นั้นปังไปตัวเลยจำนวนประจำทั้งไงดาตัวตัวบานปีการมาซาพิยูสอบไงนี้ห้างมูจำนวนตัวบานมังคมจัดบัตรฟรีให้บุกเลิกแตงอ้อตัวมังคมจัดรอบตึกแต่เวงปุ๊กก็แตงนุบัตรบังจำนวนแตงสรงได้เหมือนอาจโรคไว้มาปะเพื่อบานហើយលើសពីនេះទៀតម្ចាស់ហាងមួយចំនួនដែលជាជនពិការភ្នែកគាត់ត្រូវតម្រូវឲ្យបង់ថ្លៃឈ្នួលផ្ទះប្រចាំខែដូចទោះជាគាត់បើកឬមិនបានបើកក៏ដោយក៏គាត់ត្រូវតម្រូវឲ្យបង់ប្រាក់ប្រចាំខែដែរបើមិនដូច្នោះទេគាត់អាចប្រឈមមុខនឹងការបញ្ចប់កងត្រាពីសំណាក់ម្ចាស់ផ្ទះហើយសម្រាប់បុគ្គលិកដែលជាជនពិការភ្នែកជាច្រើនដែលខ្ញុំជឿថាលោកយាយលោកតាបងប្អូនពូមីមីងទាំងអស់ប្រកបជាបានឃើញនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីភ្នំពេញគាត់ប្រកបរបរម៉ាសាបាទបម្រើសេវាម៉ាសានេះច្រើនហើយសប្ដាហ៍នេះគឺគាត់បាត់បង់ចំណូលទាំងស្រុងតែចំណូលរបស់គាត់ជាធម្មជាទូទៅគឺគាត់អាចជួយផ្គត់ផ្គង់ខ្លួនឯងបាទក្រុមគ្រួសាររបស់គាត់ប៉ុន្តែចាប់តាំងពីកូវីដ-19ឬកូវីដ-19ចូលមកដល់គឺគាត់ត្រូវបាត់បង់ចំណូលទាំងស្រុងគ្មានភ្ញៀវបង្ខំចិត្តបិទទ្វារត្រឡប់ទៅលើផ្ទះវិញពឹងផ្អែកលើគ្រួសារបាទហើយមួយចំនួនទៀតគាត់នៅជំពាក់ធនាគារត្រូវបង់ប្រចាំខែជំពាក់ក្រុមហ៊ុនឯកជនបង់រំលោះឧទាហរណ៍ដូចជាដីឡូផ្ទះល្វែងជាដើមដែលគាត់ឆ្លៀតប្រើប្រាស់ចំណូលដែលគាត់ទទួលបានពីការម៉ាសាប្រចាំថ្ងៃទៅបង់រំលោះព្រោះចង់បានផ្ទះឬដីខ្លួនឯងដើម្បីរស់នៅជួបជុំក្រុមគ្រួសាររបស់គាត់ដោយមិនពឹងផ្អែកទៅលើឪពុកម្ដាយប៉ុន្តែបញ្ហាសប្ដាហ៍ថ្ងៃនេះគឺគាត់ប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរដោយសារតែគាត់ពុំមានចំណូលតែម្ដងហើយគាត់ត្រូវបង់រៀងរាល់ខែបាទហើយជាទូទៅគឺខាងធនាគារឬក្រុមហ៊ុនឯកជនក្រុមហ៊ុនផ្ទះល្វែងបុរីដីឡូបាទតាមការសាកសួរស្ទង់មតិរបស់ខ្ញុំមួយចំនួនដែរគឺគាត់អត់បានសម្របសម្រួលបញ្ចុះការប្រាក់ឬក៏ពុជាពេលបង់ទេបាទដោយគាត់យកលេសថាគាត់ជាក្រុមហ៊ុនឯកជនអញ្ចឹងគាត់មិនបានអនុវត្តទៅតាមអ្វីដែលរាជរដ្ឋាភិបាលប្រកាសសម្រាប់បងប្អូនដែលជាកម្មករកម្មការនីនោះទេបាទខ្ញុំសូមរំលឹកផងដែរថារាជរដ្ឋាភិបាលបានប្រកាសសូមឲ្យធនាគារពន្យាពេលឬក៏មិនយកការប្រាក់សម្រាប់បងប្អូនកម្មករកម្មការនីរោងចក្រព្រោះពួកគាត់បាត់បង់ចំណូលបាត់បង់ការងារប៉ុន្តែដោយឡែកសម្រាប់បងប្អូន
ជនមានពិការភាពជាពិសេសជនពិការភ្នែកគឺយើងអត់ទាន់មានឃើញមានការសម្របសម្រួលណាមួយឲ្យបានសមស្របដើម្បីសម្រួលជីវភាពរស់នៅរបស់គាត់ខណៈពេលដែលគាត់បាត់បង់ចំណូលទាំងស្រុងដោយយកសពថ្ងៃនេះទេបាទអញ្ចឹងខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលស្ថាប័នរដ្ឋអង្គការសមាគមផ្សេងៗដែលតែងតែតាំងខ្លួនជាតំណាងរបស់បងប្អូនជនមានពិការភាពសូមបាទជួយធ្វើអន្តរាគមដើម្បីសម្របសម្រួលដល់បងប្អូនជនមានពិការភាពផងបាទដើម្បីឲ្យពួកគាត់មានឱកាស បាទកាត់បន្ថយការចំណាយសម្រាប់សប្តាហ៍នេះដែលកូវីដ-ឬកូវីដ-19កំពុងតែលុកលុយនេះពីព្រោះខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតថាពួកគាត់បាត់បង់ចំណូលទាំងស្រុងបាទព្រោះតាមអ្វីដែលខ្ញុំលើកមកនៅតាមបណ្ដារោងចក្រមួយចំនួនគឺគាត់នៅបងប្អូនកម្មករកម្មការនេះយើងនៅទទួលបានប្រាក់កម្រៃអាច 60% អីចឹងទៅតាមដោយសាររដ្ឋាភិបាលជួយសម្របសម្រួលបាទប៉ុន្តែបងប្អូនជនពិការភ្នែកយើងបម្រើសេវាម៉ាសាបាទឃើញមានច្រើនហើយគាត់អត់ឃើញមានការសម្របសម្រួលណាមួយតម្រូវឲ្យមានការលើកលែងឬក៏ពន្យាពេលសម្រាប់ពួកគាត់នៅឡើយទេបាទហើយភាគច្រើននៃពួកគាត់គឺរស់នៅក្នុងបន្ទប់ជួលបាទអញ្ចឹងថ្លៃបន្ទប់ជួលថ្លៃទឹកថ្លៃភ្លើងថ្លៃចំណាយផ្សេងៗទៅលើអាហារហូបចុកការធ្វើដំណើរគឺគាត់នៅចំណាយដដែលបាទហើយបូករួមជាមួយនឹងការបង់រំលោះផ្សេងៗគឺគាត់ត្រូវចំណាយដដែលបើមិនអញ្ចឹងទេគាត់ត្រូវទទួលរងការផាកពិន័យឬក៏បញ្ចប់កុងត្រានានាទៅតាមកុងត្រារបស់កន្លែងនីមួយៗអញ្ចឹងនេះវាពិតជារឿងមួយដែលពិបាកទទួលយកសម្រាប់ពួកគាត់ដែលតាមពិតទៅពួកគាត់មិនមានបំណងចង់គេចវេះពីការបងនោះទេប៉ុន្តែដោយសារតែផលប៉ះពាល់នេះគឺចំនួនរបស់គាត់ត្រូវបានបាត់បង់អញ្ចឹងគាត់ត្រូវការការសម្របសម្រួលមួយឲ្យបានសមស្របដើម្បីសម្រួលដល់ជីវភាពរស់នៅរបស់គាត់ហើយខ្ញុំសង្ឃឹមថាបន្ទាប់ពីកូវីដ-ឬកូវីដ-19នេះបាទត្រូវបានលុបបំបាត់ពួកគាត់នឹងចាប់ដើមមានចំណូលឡើងវិញហើយគាត់នឹងបងទៀងទាត់ឡើងវិញត្រឹមត្រូវឡើងវិញអញ្ចឹងសំណូមពរម្ដងហើយម្ដងទៀតសូមរដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធអង្គការសមាគមនានាសូមមេត្តាអន្តរាគមជួយសម្រួលដល់បងប្អូនជនមានពិការភាពផងបាទជាពិសេសជនពិការភ្នែកនេះតែម្ដងព្រោះគាត់ពួកគាត់ជាជនដែលងាយរងគ្រោះជាងគេបាត់បង់ឱកាសច្រើនជាងគេបាទហើយជាជនដែលត្រូវបានគេរើសអើងជាងគេនៅក្នុងសង្គមផងដែរអញ្ចឹងសង្ឃឹមថានឹងមានការសម្របសម្រួលសមស្របណាមួយបាទព្រោះខ្ញុំឃើញមានព័ត៌មានជាច្រើនពាក់ព័ន្ធទៅនឹងការបរិច្ចាគចែករំលែកពីសប្បុរសជននានាទៅដល់បងប្អូនប្រជាពលរដ្ឋក្រីក្រខ្ញុំចូលរួមអបអរសាទរខ្ញុំចូលរួមគាំទ្រពេញទំហឹងប៉ុន្តែដោយឡែកសម្រាប់បងប្អូនជនមានពិការភាពយើងពុំតន់ឃើញមានស្ថាប័នអង្គការឬសមាគមណាមួយធ្វើនៅឡើយទេបាទធ្វើកិច្ចការនេះនៅឡើយទេបាទអញ្ចឹងខ្ញុំមានប៉ុណ្្នឹងសូមអរគុណច្រើន
Bring the clock here. Voice home. Advanced voice recorder. Double tap to act. Navigate. 10 minutes. Standard. Add play. Pause button. Stop button.